HDTV ជាទីពេញចិត្តរបស់លោកអ្នកជនជាទីគោរពនៅពេលនេះសូមអញ្ជើញលោកអ្នកតាមដានទស្សនាព័ត៌មានសង្ខេបប្រចាំសប្តាហ៍ពីស្ថានីយទូរទស្សន៍ហងមាស HDTV ដូចតទៅជាដំបូងខ្ញុំបាទសូមជូនព័ត៌មានជាតិសង្ខេបប្រចាំសប្តាហ៍ព័ត៌មានជាតិដំបូងនោះគឺទស្សនកិច្ចនៅកម្ពុជារបស់រាជទាយាទនៃរាជវង្សជប៉ុនព្រះអង្គម្ចាស់រាជទាយាទ Naruhito នៃរាជាណាចក្រជប៉ុនបានយាងមកទស្សនកិច្ចនៅកម្ពុជាព្រះរាជទស្សនកិច្ចនេះមានរយៈពេល3ថ្ងៃដោយចាប់ពីថ្ងៃទី27ដល់ថ្ងៃទី29ខែមិថុនាឆ្នាំ2012ព្រះរាជដំណើរទស្សនកិច្ចនេះព្រះរាជទាយាទអង្គនេះបានចូលព័ទ្ធព្រះករុណាព្រះបាទបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបន្ទាប់ពីជួបសម្ដេចតេជោនាយករដ្ឋមន្ត្រីនៅវិមានសន្តិភាពរួចមកអាដាមខៀវកញ្ញរិទ្ធអ្នកនាំពាក្យរបស់រដ្ឋាភិបាលបានប្រាប់ក្រុមអ្នកសារព័ត៌មានថាក្នុងជំនួបរយៈពេល20នាទីជាមួយព្រះរាជទាយាទជប៉ុន Naruhito សម្ដេចតេជោនាយករដ្ឋមន្ត្រីបានរំលឹកអំពីទំនាក់ទំនងដ៏យូរលង់និងជិតស្និទ្ធរវាងប្រទេសទាំងពីរកម្ពុជាជប៉ុននិងបានចាត់ទុកថាប្រទេសជប៉ុនជាប្រទេសផ្ដល់ជំនួយដ៏ធំមួយដល់កម្ពុជាជាពិសេសក្នុងអតីតកាលដំបូងបំផុតគណៈប្រតិភូជប៉ុនបានធ្វើឲ្យមានកិច្ចចរចារហូតឈានទៅដល់កិច្ចព្រមព្រៀងទីក្រុងប៉ារីសព្រះអង្គបង្ហាញពីហត្ថន័យជឿជាក់ថាទស្សនកិច្ចរបស់ព្រះអង្គនាពេលនេះនឹងជួយពង្រីកបន្ថែមទៀតនូវកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរកម្ពុជាជប៉ុននៅក្នុងសប្តាហ៍នេះគឺដំណើរការបោះបង្គោលព្រំដែនកម្ពុជាវៀតណាមឡាវវិវត្តទៅលឿនទៅមុខតែជាមួយថៃនៅមានសន្ទុះយឺតគណៈកម្មការព្រំដែនកម្ពុជាបានឲ្យដឹងថាបច្ចុប្បន្នកម្ពុជាកំពុងតែជំរុញការបោះបង្គោលព្រំដែនរវាងប្រទេសជិតខាងទាំង3ឲ្យចប់សពគ្រប់ឲ្យបានឆាប់ដោយយោងទៅតាមឯកសារដែលបន្សល់ទុកពីសម័យបារាំងស្រុកដំណើរការបោះបង្គោលព្រំដែននេះរវាងភាគីកម្ពុជាវៀតណាមនិងឡាវមានការលូតលាស់លឿនទៅមុខតែជាមួយភាគីថៃហាក់មានការយឺតយ៉ាវភាគីថៃតែងតែមានលេសថាប្រទេសរបស់ខ្លួនកំពុងមានវិបត្តិនយោបាយផ្ទៃក្នុងមិនទាន់ដោះស្រាយចប់និងលេសមួយទៀតខាងនៅតាមបន្ទាត់ព្រំដែននិងមានកប់ក្នុងដីច្រើននៅឡើយចាប់តាំងពីឆ្នាំ2008មកក្រោយពីមានចំនួនព្រំដែនប្រាសាទព្រះវិហារកម្ពុជាថៃបានជួបប្រជុំគ្នាជាច្រើនលើកច្រើនសារតែលទ្ធផលមិនទាន់សម្រេចជាផ្លូវការណាមួយទេព្រោះរាល់លទ្ធផលនៃកិច្ចប្រជុំទាំងនោះថៃតែងតែយកទៅឆ្លងរដ្ឋសភារបស់គេជាមុនសិនសូមបញ្ជាក់ថាខ្សែបន្ទាត់ព្រំដែនកម្ពុជាថៃទាំងព្រំដែនគោកនិងព្រំដែនទឹកសរុបមានប្រវែង805គីឡូម៉ែត្រនិងមានបង្គោលសីមាចំនួន73បង្គោលក្នុងនោះបង្គោលចំនួន48ត្រូវបានរកឃើញរួមគ្នាតែក្នុងចំណោមបង្គោលទាំង48នេះភាគីថៃបានឯកភាពតែ35បង្គោលប៉ុណ្ណោះនៅសល់13បង្គោលទៀតមិនទាន់ឯកភាពដោយថៃចាត់ទុកថាបង្គោលនោះមិនប្រក្រតីចំពោះព័ត៌មានបន្តគឺគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនៅកម្ពុជាកាលពីថ្ងៃអាទិត្យទី24ខែមិថុនាបានប្រកាសជាផ្លូវការនៅលទ្ធផលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់អាណត្តិទី3ដែលប្រព្រឹត្តទៅកាលពីថ្ងៃអាទិត្យទី3ខែមិថុនាឆ្នាំ2012ហើយជាលទ្ធផលនោះគឺគណៈបកចំនួន7បានទទួលអាសនៈក្នុងតំណែងក្នុងចំណោមគណៈបកទាំង10លទ្ធផលជាផ្លូវការបង្ហាញថាគណៈបកចំនួន7ប៉ុណ្ណោះទទួលបានអាសនៈក្នុងតំណែងក្រុមប្រឹក្សាក្នុងចំណោមគណៈបកទាំង10តែគណៈបកប្រជាជនទទួលបានសម្លេងគ្រប់គ្រងលើសលប់ហួសពីការរំពឹងទុកអាដាមទីបនេះថាអគ្គលេខាធិការគណៈកម្មការជាតិរៀបចំការបោះឆ្នោតមានប្រសាសន៍ថាគណៈបកប្រជាជនកម្ពុជាទទួលបានអាសនៈចំនួន8292អាសនៈនិងគ្រប់គ្រងតំណែងជាមេឃុំចៅសង្កាត់ចំនួន1592ឃុំសង្កាត់ក្នុងចំណោមឃុំសង្កាត់ទូទាំងប្រទេស1633គណៈបកសំរងស៊ីទទួលបាន2155អាសនៈនិងកាន់កាប់តំណែងជាមេឃុំចៅសង្កាត់ចំនួន22គណៈបកសិទ្ធិមនុស្សទទួលបាន800អាសនៈកាន់កាប់តំណែងជាមេឃុំចៅសង្កាត់ចំនួន18ប្រគិប្រកិតនឹងគណៈបកសំរងស៊ីដែរគណៈបកហ៊ុនស៊ីពេជ្រទទួលបាន151អាសនៈនិងត្រូវកាន់កាប់តំណែងជាមេឃុំឬចៅសង្កាត់ចំនួន1គណៈបកនរោត្តមរណរដ្ឋទទួលបាន52អាសនៈតែមិនទទួលបានប្រធានឃុំសង្កាត់ដូចគេទេគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទទួលបាន8អាសនៈនិងគណៈបកសញ្ជាតិកម្ពុជាទទួលបាន1អាសនៈរីឯបទល្មើសនេសាទវិញយើងសង្កេតឃើញថាទោះបីជាប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនចេញបទបញ្ជា01ប្រកាសឲ្យលុបលោនេសាទទាំងអស់នៅបឹងទន្លេសាបក៏ដោយក៏រហូតមកដល់ពេលនេះគឺបទល្មើសនេសាទនៅតែមានដដែល
សង្កាត់រដ្ឋបាលជលផលកំពង់ប្រហុកក្នុងឃុំកោះជីវាំងស្រុកឯកភ្នំខេត្តបាត់ដំបងនិងសង្កាត់រដ្ឋបាលជលផលរាំងទិស្រុកកណ្ដៀងខេត្តពោធិ៍សាត់បានអះអាងទៅកាន់ក្រុមអ្នកសារព័ត៌មានដែលបានធ្វើដំណើរទស្សនកិច្ចជុំវិញបឹងទន្លេសាបដែលរៀបចំដោយអង្គការ Global Fish Island ប្រចាំនៅកម្ពុជាដើម្បីពិនិត្យជាក់ស្ដែងអំពីបញ្ហារបស់ប្រជានេសាទនៅបឹងទន្លេសាបលោកយុទ្ធតាំងសង្កាត់រងរដ្ឋបាលជលផលកំពង់ប្រហុកស្ថិតនៅឃុំកោះជីវាំងស្រុកឯកភ្នំខេត្តបាត់ដំបងបានបញ្ជាក់ថាចំនួនឡូនេសាទនៅក្នុងសង្កាត់ជលផលកំពង់ប្រហុកមានចំនួន4ឡូគឺឡូលេខ1លេខ2លេខ3និងលេខ4លោកបានបន្ថែមថាក្នុងចំណោមឡូទាំង4មានឡូលេខ2រាជរដ្ឋាភិបាលទុកជាឡូអភិរក្សលោកយុទ្ធតាំងបានបញ្ជាក់ថាក្រោយពីមានការប្រកាសលុបឡូនេសាទមកបទល្មើសនេសាទនៅតែមានជាពិសេសបទល្មើសឆក់ដែលជាឧបករណ៍នេសាទដែលត្រូវហាមឃាត់យើងឃើញតាំងពីថ្ងៃកាត់ម្ដងថ្ងៃនេះឃើញប្រជាពលរដ្ឋគាត់ណែសบายចិត្តដែរគាត់រੂបានប្រជាពលរដ្ឋគាត់បានដីធំទ្រឹមទលេគាត់រੂនេសាទដោយសេរីមកដោយនិយាយការកន្លងមកយើងបានជួបបាត់នោះមានឆក់បាទចំពោះព័ត៌មានជាបន្តនោះគឺប្រឡាយមួយខ្សែនៅខេត្តកំពង់ធំដែលបន្សល់ទុកកាលពីសម័យពលពតបានចាប់ផ្ដើមស្ដារឡើងវិញក្រោមគម្រោងថវិការបស់ធនាគារអភិវឌ្ឍន៍អាស៊ី ADB សូមបញ្ជាក់ថាប្រឡាយមួយខ្សែនេះគឺបន្សល់ទុកកាលពីសម័យពលពតក្នុងចន្លោះឆ្នាំ1978ស្ថិតក្នុងឃុំពង្រស្រុកបារាយខេត្តកំពង់ធំតែដងថងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានមានប្រសាសន៍ថាប្រឡាយ1មករានេះបន្ទាប់ពីជួសជុលនិងកែលម្អជាថ្មីវានឹងផ្ដល់ប្រយោជន៍ធំធេងណាស់ដល់វិស័យកសិកម្មសម្រាប់ប្រជាពលរដ្ឋនៅក្នុងស្រុកបារាយទាំងមូលហើយអនុភាពប្រឡាយនេះអាចនាំទឹកមកស្រោចស្រពផ្ទៃដីបង្កបង្កើនផលបានប្រមាណ750ហិកតាដល់លទ្ធភាពឲ្យប្រជាពលរដ្ឋអាចបង្កបង្កើនផលស្រូវបានទាំងក្នុងរដូវវស្សានិងរដូវប្រាំងអាដាមថងខុនបានជួយកសាងមជ្ឈមណ្ឌលសុខភាពមួយខ្នងជួយស្ដារប្រឡាយពីខ្សែបន្ថែមទៀតប្រវែង11គីឡូម៉ែត្រជួយកសាងផ្លូវក្រាបគ្រូក្រហមមួយខ្សែប្រវែង1គីឡូម៉ែត្រនិងជួយជួសជុលផ្លូវមួយចំនួនដែលរងការខូចខាតនៅក្នុងមូលដ្ឋាននេះផងដែរលោកជាតិស៊ីវថាប្រធានមន្ត្រីធនធានទឹកនិងអូតូនិយមខេត្តកំពង់ធំបានដឹងថាប្រឡាយនេះមានឈ្មោះថាប្រឡាយ1មករាហើយវាជាសំណង់ធារាសាស្ត្រដែលបន្សល់ទុកកាលពីរបស់ពលពតហើយប្រឡាយនេះមានប្រវែងសរុប3050ម៉ែត្រនៅក្នុងសប្តាហ៍នេះផងដែរគឺនាយករដ្ឋមន្ត្រីបានផ្ញើសារព្រមានទៅបកនយោបាយកុំប្រើប្រាស់ការរាប់អានធ្វើជាការក្បត់ខាងនយោបាយបើហ៊ុនស៊ិនប៉ិចនិងនរោត្តមរណរដ្ឋចូលគ្នាមិនបានទេយើងក៏ត្រេកអរដែរពីព្រោះថាបើអ្នកនោះចូលមកដឹកនាំហ៊ុនស៊ិនប៉ិចគឺច្បាស់ជាកែបន្ទាន់នយោបាយនាំហ៊ុនស៊ិនប៉ិចឲ្យជារដ្ឋាភិបាលជាមួយគ្នាសូមអ្នកកុំប្រើប្រាស់ការរាប់អានធ្វើជាការក្បត់ខាងនយោបាយឲ្យសោះនេះជាសារព្រមានរបស់សម្ដេចនាយករដ្ឋមន្ត្រីនៅក្នុងពិធីជួបជាមួយយុវជនស្ម័គ្រចិត្តជាង1000នាក់នៅមជ្ឈមណ្ឌលកោះពេជ្រសម្ដេចបានមានប្រសាសន៍ថាមេដឹកនាំគណៈបកមួយនោះចាញ់ឆ្នោតហើយមិនទទួលស្គាល់ថាខ្លួនឯងអន់ទេតែបែរមកបន្ទោសគេថាជួយបង្កើតបកមួយឲ្យជួយជេរដើម្បីស្រូបយកសម្លេងឲ្យបានច្រើនឥឡូវគេថាចង់ដូរពីនយោបាយកណ្ដាលឲ្យដូចគណៈបកដែលពូកែជេរបើមិនបាន 100% ទេឲ្យបានត្រឹម 50% ក៏បានដែរបើហ៊ុនស៊ិនប៉ិចនិងនរោត្តមរណរដ្ឋចូលគ្នាមិនបានទេក៏ឲ្យទៅចុះខ្ញុំមិនទៅខ្វល់ឈឺក្បាលឲ្យខ្ញុំទេព្រោះខ្ញុំដឹងដែរកុំថាគេមិនដឹងអ្វីដែលយើងបានពិភាក្សាគ្នាពាក់ព័ន្ធនឹងរឿងចង់ធ្វើតាមបកមួយទៀតដែលជារដ្ឋាភិបាល 100% បើមិនបាន 100% ទេក៏បាន 50% នៃបកនោះដែរបើចឹងទេខ្ញុំប្រាប់តែឆៃខ្ញុំđãប្រាប់ថាឆៃឲ្យសម្រាប់ចិត្តទៅព្រោះថ្ងៃដែលអ្នកនាំចូលមកគឺជាថ្ងៃដែលខ្ញុំដេញហ៊ុនស៊ិនប៉ិចចេញពីរដ្ឋាភិបាលผมมาทดลองไปอย่างนั่นต้องรับการบ้านจากเรื่องนี้มาเจอเรื่องไหมอันนั้นខ្ញុំต้องแบบมันមិនគេភ្លើទេผมว่าខ្ញុំជួយឲ្យខ្ញុំជួយតែនិយាយអីចេះចុះបណ្ដោយចាញ់ឆ្នាំដល់បន្ទោខ្ញុំគណៈបកប្រជាជនគ្រប់គ្រងបេក្ខភាពសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីសម្រាប់អាណត្តិទី5បន្តទៀតដោយសម្ដេចពញាចក្រីហេងសំរិនប្រធានពេទ្យយុគណៈបកប្រជាជនកម្ពុជាបានប្រកាសជាថ្មីថាគណៈបកប្រជាជនគ្រប់គ្រងបេក្ខភាពសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីសម្រាប់អាណត្តិទី5និងអាណត្តិបន្តទៀត
សម្ដេចហេងសំរិនបានបញ្ជាក់ថាក្រមការដឹកនាំរបស់សម្ដេចតេជោបណ្ដាវិស័យសេដ្ឋកិច្ចជារូបវន្តនានាបន្តរីកចម្រើនយ៉ាងលឿនដែលធ្វើឲ្យមានការរំពឹងទុកយ៉ាងច្បាស់ថានឹងសម្រេចបាននូវសញ្ញនគរសំខាន់ៗទាំងឡាយដែលបានកំណត់ក្នុងច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2012ក្នុងខណៈដែលស្ថាប័នហិរញ្ញវត្ថុអន្តរជាតិធំៗបានវិតម្លៃថាកម្ពុជានឹងទទួលបានកំណើនសេដ្ឋកិច្ចខ្ពស់នៅឆ្នាំ2012នេះទោះជាយ៉ាងនេះក្តីសម្ដេចហេងសំរិនរំពឹងថារាជរដ្ឋាភិបាលនឹងបន្តចាត់វិធានការដ៏ត្រឹមត្រូវនានាម៉ឺងម៉ាត់ដើម្បីធានាអនុវត្តប្រកបដោយប្រសិទ្ធភាពនៅការប្រយុទ្ធប្រឆាំងអំពើពុករលួយការទប់ស្កាត់មិនឲ្យមានការយកកម្រៃសេវាសាធារណៈមិនស្របច្បាប់ការគ្រប់គ្រងសម្បត្តិដីសេដ្ឋកិច្ចការរក្សាធនធានព្រៃឈើនិងធនធានជលផលប្រកបដោយនិរន្តរភាពនៅក្នុងសប្តាហ៍នេះរដ្ឋមន្ត្រីក្រសួងព័ត៌មានបានមានប្រសាសន៍ថាអ្នកសារព័ត៌មានត្រូវមានការយល់ដឹងអំពីតម្រូវការចាំបាច់នៅក្នុងសង្គមដោយធ្វើយ៉ាងណាត្រូវមានចំណេះដឹងនិងវិជ្ជាជីវៈក្នុងការផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងពីព័ត៌មានពិតដោយមិនលំអៀងនិងដើម្បីទាក់ទាញដល់អ្នកអានអ្នកស្ដាប់និងអ្នកមើលដោយយកចិត្តទុកដាក់ទៅលើបញ្ហាសន្តិសុខស្បៀងនៅក្នុងប្រទេសកម្ពុជាថ្លែងនៅក្នុងពិធីផ្សព្វផ្សាយការបោះពុម្ពកូនសៀវភៅណែនាំសម្រាប់អ្នកសារព័ត៌មានស្តីពីសន្តិសុខស្បៀងនិងអាហារូបត្ថម្ភកាលពីព្រឹកថ្ងៃទី25ខែមិថុនានៅសន្តាគារ Nagawal អាដាមខៀវកញ្ញរិទ្ធបានលើកឡើងថាការផ្សព្វផ្សាយសៀវភៅសម្រាប់អ្នកសារព័ត៌មានទាក់ទិនទៅនឹងសន្តិសុខស្បៀងកូនសៀវភៅនេះគឺដើម្បីបង្កើននូវចំណេះដឹងនិងវិជ្ជាជីវៈរបស់អ្នកសារព័ត៌មានបន្ថែមទៀតនៅតួអង្គមួយនៅក្នុងការធ្វើឲ្យមានការប្រែប្រួលក្នុងសង្គមដោយធានាធ្វើយ៉ាងណាឲ្យទិសដៅសហប្រវត្តិរបស់រាជរដ្ឋាភិបាលនិងអង្គការសហប្រជាជាតិសម្រេចបានជោគជ័យលោកស្រី N. Lemestre តំណាងអង្គការ UNESCO ប្រចាំនៅកម្ពុជាបានលើកឡើងថាប្រព័ន្ធផ្សព្វផ្សាយព័ត៌មានមានតួនាទីយ៉ាងសំខាន់ក្នុងការផ្តល់ការអប់រំដល់ប្រជាពលរដ្ឋទូទៅប្រជាពលរដ្ឋដែលបានជួបប្រទះការលំបាកងាយរងគ្រោះនិងការរស់នៅជួបបញ្ហាកង្វះបញ្ហាស្បៀងនិងបញ្ហារូបត្ថម្ភជារៀងរាល់ថ្ងៃលោកស្រីបន្តថាការរៀបចំកូនសៀវភៅណែនាំសម្រាប់អ្នកសារព័ត៌មាននេះគឺដើម្បីបង្កើតជាឧបករណ៍មួយក្នុងការផ្តល់មគ្គុទ្ទេសក៍ក៏ដូចជាការផ្តល់នូវចំណេះដឹងរបស់អ្នកសារព័ត៌មានយើងផងក្នុងការរាយការណ៍ព័ត៌មានឲ្យបានសុក្រិតនិងឲ្យទាន់ពេលវេលាទាក់ទងទៅនឹងបញ្ហាសំខាន់ៗមួយចំនួនដូចជាមរណភាពរបស់កុមារបញ្ហាសុខភាពរបស់ស្ត្រីនិងកុមារនិងបញ្ហាសន្តិសុខស្បៀងជាដើមពីបញ្ហាសន្តិសុខស្បៀងវាទាក់ទិនដល់ប្រវេណីទាក់ទិនដល់ទំនៀមទម្លាប់ពុកចិត្តទាក់ទិនដល់ការសិក្សាអប់រំទាក់ទិនដល់សុខាភិបាលទាក់ទិនទៅដល់ការជួបបាយប្រតិកម្មនិងរបៀបរបបធ្វើប្រតិកម្មនេះដូច្នេះហើយគឺការដែលឲ្យអ្នកសិក្សាបានយល់អំពីចំណុចនេះគឺជាការសំខាន់ដើម្បីអ្នកសិក្សាជាអ្នកអាចគូសជួងអាសន្នមុនបានឬក៏ទៅជាអ្នកទីបញ្ញាអារម្មណ៍របស់គេបញ្ញាធរអ្នកអាចនយោបាយក៏ដូចជាស្ថាប័នផ្សេងៗឲ្យយល់ចាប់ផ្ដើមអំពីបញ្ហានេះមុនពេលដែលរឿងនេះបានកើតឡើងនេះជាការងារសំខាន់ហើយក្នុងនេះគឺយើងបានមួយឲ្យយល់អំពីស្អីទៅដែលជាសន្តិសុខស្បៀងបន្តែទី2របៀបសរសេរយ៉ាងណាដើម្បីទាក់ទាញអ្នកអានអ្នកស្ដាប់និងអ្នកមើលឲ្យយកចិត្តទុកដាក់លើខាងហ្នឹងគឺជាគោលបំណងសំខាន់នៃការងារព័ត៌មានជាបន្តគឺក្បួនរថយន្តទាហានជាង30គ្រឿងដឹកយុវជនស្ម័គ្រចិត្តទៅវាស់វែងដីចេញពីទីក្រុងភ្នំពេញហើយដោយក្រុមយុវជនស្ម័គ្រចិត្តក្នុងជំហានដំបូងមានជាង734នាក់បានចេញដំណើរពីទីក្រុងភ្នំពេញដើម្បីធ្វើការវាស់វែងដីចែកជូនប្រជាពលរដ្ឋក្រោមបទបញ្ជារបស់រាជរដ្ឋាភិបាលនិងដឹកនាំការងារផ្ទាល់ដោយក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខេត្តទាំង7ដែលត្រូវអនុវត្តមុនគេនោះមានខេត្តកំពង់ចាមខេត្តបាត់ដំបងមណ្ឌលគិរីរតនគិរីក្រចេះបន្ទាយមានជ័យនិងខេត្តកំពត4រថយន្តយោធាចំនួន35គ្រឿងមកពីកងពលតូចលេខ39ចំណុះអគ្គនាយកដ្ឋានខុសភារបស់ក្រសួងការពារជាតិបានមកតម្រៀបជាជួរនៅមជ្ឈមណ្ឌលកោះពេជ្ររងចាំដឹកជញ្ជូនក្រុមយុវជនជិត 1000 នាក់ទៅធ្វើការងារជាអ្នកវាស់វែងដីជូនប្រជាពលរដ្ឋតំបន់ដីសម្បត្តិរបស់រដ្ឋដែលមានបញ្ហាជាមួយប្រជាពលរដ្ឋនិងក្រុមហ៊ុនកន្លងមកក្បួនរថយន្តនេះបើសិនជាយើងមិនបានដឹងមុនប្រកបជាគិតថារដ្ឋាភិបាលបញ្ជូនកងទ័ពទៅព្រំដែនមិនខានដោយសារតែពួកគេទាំងអស់មានប្រុសមានស្រីវ័យក្មេងស្លៀកពាក់ឯកសណ្ឋានកងទ័ពហើយជិះលើរថយន្តយោធាទៀតតាមពិតពួកគេជាយុវជនស្ម័គ្រចិត្តទៅជួយដោះស្រាយដីជូនប្រជាពលរដ្ឋនៅឯមូលដ្ឋានជនបទតាមបទបញ្ជារបស់សម្ដេចនាយករដ្ឋមន្ត្រី
នេះជាលើកដំបូងហើយដែលប្រមុខរដ្ឋាភិបាលចាប់ផ្ដើមប្រើប្រាស់កម្លាំងយុវជនឲ្យចេះធ្វើការងារសង្គមនិងចេះជួយប្រជាពលរដ្ឋនៅពេលមានបញ្ហាចំពោះមុខបើសិនជាកិច្ចការនេះបានជោគជ័យក្រុមយុវជនទាំងនេះនឹងមានការងារជាច្រើនទៀតត្រូវធ្វើទៅអនាគតប្រជាពលរដ្ឋបានគាំទ្រចំណាត់ការថ្មីរបស់រដ្ឋាភិបាលព្រោះពួកគាត់កន្លងមកបាត់បង់ការជឿទុកចិត្តលើអាជ្ញាធរមូលដ្ឋានមួយចំនួនតូចដែលដោះស្រាយការងារឲ្យពួកគាត់មិនមានភាពប្រក្រតីជាពិសេសវិវាទដីធ្លីនេះឯងការចេញបេសកកម្មរបស់អង្គពលតូចដឹកជញ្ជូនចំណុចចាក់យកឋានខុសពីអញ្ញធុក្រសួងការវិជាខ្ញុំបាននឹងគឺថាព្រៀមរថយន្តចំនួន100គ្រឿងក៏ប៉ុន្តែថ្ងៃនេះចេញរថយន្តតែ32គ្រឿងទេស្មុគកម្ម7ខេត្តមានខេត្តរតនគិរីមណ្ឌលគិរីប្រជែកកំពង់ចាមបាត់ដំបងបាទីវិជ័យនិងកំពតយើងជូនទៅដល់គោលដៅទៅដល់ភូមិឃុំនៅត្រូវវត្តវែងអញ្ចឹងនៅសហការវាបាទអានោះក៏ចប់កប់គ្រប់ដែលជាបរិបទយើងបានទទួលបានកម្មសិទ្ធិប្រកបបាទក្នុងពិធីជូនដំណើររបស់យុវជនស្ម័គ្រចិត្តចំនួន734នាក់នៅព្រឹកថ្ងៃទី28ខែមិថុនានៅមជ្ឈមណ្ឌលកោះពេជ្រឯកឧត្តមទេសរដ្ឋមន្ត្រីអឹមឈុនលឹមរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានមានប្រសាសន៍ថាដំណើរបេសកកម្មវាស់វែងដីធ្លីជូនប្រជាពលរដ្ឋនេះនឹងទទួលបានលទ្ធផលល្អតាមផែនការគ្រោងទុករបស់រដ្ឋាភិបាលខាងក្រសួងរៀបចំដែនដីនគររូបនីយកម្មដែលជាមន្ត្រីជំនាញពីក្រសួងហើយនឹងមន្ត្រីជំនាញដែលកំពុងតែធ្វើការចុះបញ្ជីជាប្រព័ន្ធសប្តាហ៍នេះគឺយើងកាត់មកផ្នែកដើម្បីទៅជួយខេត្តដែលមានករណីដីដែលប៉ះពាល់នឹងច្រើនដូច្នេះដែលដូចខ្ញុំជម្រាបមិញអញ្ចឹងគឺមន្ត្រីសុរិយោដីដែលជំនាញសុរិយោដីផងគឺមន្ត្រីនោះដែរដែលជាអ្នកដឹកនាំការងារនោះគឺមាន486នាក់ហើយមន្ទីរពាក់ព័ន្ធអង្គភាពពាក់ព័ន្ធនៅក្នុងខេត្តដូចជាមន្ទីរកសិកម្មមន្ទីរបរិស្ថានមន្ទីរនានាដែលពាក់ព័ន្ធនៅក្នុងខេត្តក៏ក្រសួងទៅបណ្ដុះបណ្ដាលដែរបណ្ដុះបណ្ដាលតាំងពីម្សិលមិញថ្ងៃនេះហើយនឹងអាចថាព្រឹកស្អែកទៀតក្រោយដែលបណ្ដុះបណ្ដាលហើយកម្លាំងនេះចុះទៅជួបគ្នាបញ្ចូលគ្នាគឺអាចចុះទៅដល់ទីវាលដើម្បីធ្វើការប្រវែងជាក់ស្ដែងដែរនេះជាដំណើរបេសកកម្មអនុវត្តគោលនយោបាយចាស់សកម្មភាពថ្មីរបស់រដ្ឋាភិបាលយុវជនស្ម័គ្រចិត្តម្នាក់ក្នុងចំណោមយុវជនទាំងនេះបញ្ជាក់ថាក្រុមរបស់ខ្ញុំនឹងចុះទៅខេត្តកំចាមស្រុកអូរ៉ានអ៊ឺបាទហើយក្រុមរបស់ខ្ញុំមានមាន12នាក់ដែលជាយុវជនស្ម័គ្រចិត្តមកពីសាកលវិទ្យាល័យភ្នំកសិកម្មហើយមហាវិទ្យាល័យសេដ្ឋកិច្ចកសិកម្មណាវត្តធម្មតាខ្ញុំឈ្មោះយ៉ាតារាមកពីវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាបាទខ្ញុំគឺជាតំណាងនៃក្រុមទី3បាទដែលក្រុមរបស់ខ្ញុំបាទហ្នឹងនឹងចាក់ចេញពីភ្នំពេញទៅខេត្តកំពតដើម្បីវាស់ដីឲ្យប្រជាពលរដ្ឋចំពោះស្រុកហ្នឹងខាងក្រសួងដែនដីនគររូបនីយកម្មសំណង់ខាងខេត្តកំពតអ្នករៀបចំឲ្យខ្ញុំចុះបាទការចុះទៅវាស់ដីនេះគឺវាតកតងនឹងជំនាញដែលខ្ញុំបានបញ្ចប់ការសិក្សាហើយមួយទៀតខ្ញុំបានចូលរួមបម្រើក្នុងការងារសង្គមក៏ដូចជាការងារប្រជាជាតិបាទព្រោះពីមុនមកខ្ញុំបានចូលរួមជាអ្នកស្ម័គ្រចិត្តរបស់ក្រសួងអប់រំឬក៏ស្ថាប័នមួយចំនួនហ្នឹងរយៈពេល8ឆ្នាំហើយបងដែលធ្វើការដោយស្ម័គ្រចិត្តហើយនៅពេលនេះគឺជាឱកាសមួយដ៏ល្អដែលខ្ញុំបានរួមចំណែកក្នុងការកសាងប្រទេសជាតិក៏ដូចជាធ្វើឲ្យមានស្ថិរភាពក្នុងប្រទេសជាតិចំពោះដល់កូននេះទៅថាមានទឹកចិត្តឬក៏នឹកកូនយ៉ាងម៉េចចេះមានទឹកចិត្តនឹកកូនទៅអីកូនមិនដែលធ្លាប់ទៅអីចឹងណាទៅនេះសម្រាប់បែកពីម៉ែឪចឹងដល់ពេលហើយទៅកូនទៅចឹងដឹងតែចំណាប៉ុន្តែវាមិនអីទេមានសម្ដេចឯជួដែលជាអ្នកនេះស្គាល់ត្រូវហើយសម្រាប់ព័ត៌មានចុងក្រោយនេះគឺក្រសួងធនធានទឹកបានប្រកាសពីព្យុះលោកស៊េរីបានបោកបក់មកប្រទេសកម្ពុជានៅក្នុងសប្តាហ៍នេះក្រសួងធនធានទឹកនិងឧតុនិយមបានជូនដំណឹងពីការវាយប្រហារពីព្យុះលោកស៊េរីដែលកើតឡើងនៅមហាសមុទ្រប៉ាស៊ីហ្វិកនៅភាគខាងកើតប្រទេសហ្វីលីពីនយោងតាមសេចក្តីជូនដំណឹងដែលទូរទស្សន៍ហងមាស HD TV ទទួលបានបញ្ជាក់ថាកន្ទុយកូនព្យុះដុកសូរីនិងខ្យល់មូសុងនិរដីនឹងមានឥទ្ធិពលមកលើព្រះរាជាណាចក្រកម្ពុជាជាពិសេសតំបន់មាត់សមុទ្រដូចជាខេត្តកោះកុងកែបកំពតនិងខេត្តព្រះសីហនុព្យុះនេះបានបក់កាត់តំបន់មាត់សមុទ្រកម្ពុជាពីថ្ងៃទី29ខែមិថុនាដល់ថ្ងៃទី1កក្កដាឆ្នាំ2012នេះសេចក្តីជូនដំណឹងនេះក្រសួងធនធានទឹកនិងឧតុនិយមក៏បានអំពាវនាវផងដែរឲ្យអាជ្ញាធរខេត្តជាប់ឆ្នេរសមុទ្រទាំងអស់ត្រូវមានវិធានការម៉ឺងម៉ាត់បំផុត
មុទ្រដើម្បីទប់ស្កាត់ឲ្យបាននៅការធ្វើដំណើរការនេសាទនិងការកំសាន្តតាមសមុទ្រគ្រប់ប្រភេទជៀសវាងគ្រោះថ្នាក់ដោយយថាហេតុណាមួយព័ត៌មានជាតិសង្ខេបប្រចាំសប្តាហ៍ដែលលោកអ្នកបានទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះជាបន្តខ្ញុំជូនព័ត៌មានអន្តរជាតិ ឧបត្ថម្ភធំដោយស្រាប់យើង